وخير الأديان وأنزل لنا كتابا هو خير الكتب وأرسل إلينا رسولا هو خير الرسل وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل وسلم على نبينا محمد وعلى آله وصحبه وسلم تسليما كثيرا أما بعد فيا عباد الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون أوصيكم بنفسي بتقوى الله عز وجل فقد فاز المتقون الله أكبر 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 كبيرا والحمد لله كثيرا وسبحان الله بكرة وأصيلا Mampun Muslim tengah kita serlang tengah ini kerja tengah Raya Idil Adha kerja tengah ini mampun Muslim kerup-kerup tiang peroh tiang serai tiang kemeng tiang cah curum perup piti sembahyang salat rum netam kan lain dari jam semrap piti ni tiang ni pi asrai daka jul prom pi Allah subhanahu wa ta'ala neng rasul rubah terung ដែលមានការផ្ដល់នៅការសប្បាយរីករាយដល់បណ្ដាអ្នកដែលមានជំនឿនឹងអល់ឡោះជាម្ចាស់គ្រប់ទីកន្លែងអ្នកមូស្លីមគ្រប់គ្រប់រូបគឺមានរយៈពេលនៃការសប្បាយរីករាយនេះរយៈពេល 4 ថ្ងៃគឺថ្ងៃរយ៉ាទី1នឹងបូកជាមួយនឹងថ្ងៃតាស្រីកទាំង 3 ទៀតអល់ឡោះអក្បរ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 កាប៊ីរ៉ាវលហាំឌូលីឡាហីកាស៊ីរ៉ា وسبحان الله بكرة وأصيلا بمبون مسلم تقاه كتير ربعان جيغ تلاب بان لغ هاي تا بقول منع كينيق دا تاي رأسا سنبه يانك تبقيت تنب رمبيل كينيق بكي يم تو أمبو لأ سب سارب تاي چون كروي باي كي تنبو تنب أهنو تربان كي بن جيبيل خنون كا تو تو يوك نن بن جيبيل خنون كا توب سنون سن كن تا تا نيح جمول حيات أبي تل វាដោយសារតែបុគ្គលនោះនៅមានជំងឺដ៏មហាគ្រោះថ្នាក់មួយប្រភេទនិងជាកំហុសដ៏ធំមួយជាប់នៅនឹងខ្លួននៅឡើយនោះគឺជំងឺនៃការចងគំនុំនិងជំទាស់ជំលោះទាស់តែងរវាងគ្នានឹងគ្នាការគុំគួននិងការជំលោះទាស់តែងជាមូលហេតុនាំឲ្យផលក៏សល់របស់បុគ្គលនោះត្រូវបានគេពន្យាពេលមិនយកទៅលើឡើយយោងតាមប្រសាសន៍របស់ព្រះករីមូហាម៉ាឌុនសុលឡាហ៍ ដែលលោកបានបញ្ជាក់នៅក្នុងបញ្ហានេះថាទួរ៉ដុលអាម៉ាលូហ្វីគុលយូមិនហ្វីគុលយូមិខមីសិនវលវស្នៃនេះវហយ៉ាហ្វីរុលឡោះអ៊ឹសវ៉ាជលហ្វីដាលិកលយូមលិគុលលិមរិអ៊ីនឡាយុស្រិកុបិលឡាហិសៃអ៊ាអ៊ីឡាមរ៉អតាន់កានាត់បៃណហូវបៃណអាគីហិសហ្នាហ្វយូកាលូអូរគូហាザイនីហ៉ាតាយស្ទាលិហា អូរគូហាザイនីហ៉ាតាយស្ទាលិហារវ៉ាហ៊ូមូស្លីមដែលមានន័យថាគេនឹងលើករាល់ទង្វើទាំងឡាយនៅរៀងរាល់ថ្ងៃប្រហោះនៅថ្ងៃច័ន្ទអល់ឡោះនឹងអភ័យទោសក្នុងថ្ងៃទាំងអស់នោះចំពោះបុគ្គលគ្រប់គ្រប់រូបណាហើយដែលមិនសេរិកនឹងអល់ឡោះក្នុងប្រការណាមួយលើកលែងតែបុគ្គលដែលមានការចងគំនុំរវាងបងប្អូនរបស់គាត់ពេលនោះមានគេនិយាយថា ចូលពន្យាពេលពួកគេទាំងពីរនេះសិនចុះរហូតដល់ពួកគេដោះស្រាយរវាងគ្នាសិនចូលពន្យាពេលរបស់អាម៉ាល់របស់អ្នកទាំងពីរនេះសិនចុះរហូតដល់ពួកគេដោះស្រាយគ្នាសិនយោងតាមហាឌីសនេះមានន័យថាអល់ឡោះបានដាក់បន្ទុកយ៉ាងធ្ងន់ចំពោះអ្នកដែលមានចំនួនរវាងគ្នានឹងគ្នាហើយមិនព្រមដោះស្រាយមុនពេលដែលអល់ឡោះជាម្ចាស់យកអាម៉ាល់ឡើងទៅលើបងប្អូនមូស្លីមជាអស់ជាទីមេត្រី ផលប៉ះពាល់ដែលកើតចេញពីអារិភាពនិងចំនួនទាស់តែងគឺមានច្រើននៃផលប៉ះពាល់ទាំងអស់នោះផលប៉ះពាល់ទី1គឺវានឹងមិនយកមានន័យថាទង្វើរបស់យើងនឹងមិនត្រូវបានគេលើកទៅកាន់អល់ឡោះជាម្ចាស់ដែលវាជាកំហុសហើយនាំឲ្យគ្រោះថ្នាក់ដោយសារអាម៉ាល់របស់យើងយើងចង់បានឲ្យអល់ឡោះជាម្ចាស់ទទួលយក
อลาจะมาจ้าตอบสนองมาวิ่งบรรทัดตามบริยะในกาตุ่มนอตัวเองมันนอสลายคืนนี้คือทูอัลอามัลอัลลอฮ์ปนจีเปิลยงตามประสาทรบนบียุงมุฮัมมัดดุลสัสลัมได้ลูกบ้านเลือกลางถ่าซาลาซาตุนลาตุรฟะอุซาลาตุฮุมฟาอุการูอุซิฮิมชิบรันรจุลันอัมมาควอมันวะฮุมละฮูการิฮุนวัมรอตุนบาตัสวะซาวจุฮะอะลัยฮาซาคิตุนวะอัควานีมุตาซาริมานีรอวาฮุอิบนุมะญะห์ดามีนในถ่ามีนสมาสภิบ3ได้ศอลาตสัมบะฮ์ยังរបស់ពួកគេมันអាចឡើងផុតក្បាលរបស់ពួកគេមួយចំអាមឡើយទី1គឺបុគ្គលដែលធ្វើជាអ៊ីម៉ាំរបស់ក្រុមតែក្រុមរបស់គាត់ស្អប់ខ្វើមគាត់ទី2ប្រពន្ធធ្វើជាដេកលក់នៅក្នុងពេលដែលប្តីរបស់គាត់មានកំហឹងនឹងគាត់ទី3បងប្អូនមានទំនាស់ទាស់ទែងនឹងគ្នាដូច្នេះ3សមាសភាពនេះសម្បះយ៉ាងរបស់គាត់មិនឡើងផុតពីក្បាលរបស់គាត់ទេហេតុផលប៉ះពាល់ទី2ដោយសារការអរិភាពនឹងគ្នានោះគឺវានឹងកើតឡើងនៅការមិនចុះសម្រុងគ្នាកើតឡើងនៅភាពទន់ខ្សោយនៅក្នុងសហគមន៍ឬក៏ក្នុងក្រុមគ្រួសារវានឹងកើតឡើងនៅការអាម៉ាស់សម្រាប់ជាតិសាសន៍មួយទាំងមូលរ៉ាស៊ូលុលឡោះសល្លឡាមបានមានប្រសាសន៍ថាសយូស៊ីបុអ៊ុមមាទីអដាអ៊ុលអ៊ុមមហ្វកាលូយ៉ារ៉ាស៊ូលុលឡោះម៉ាដាអ៊ុលវ៉ាម៉ាដាអ៊ុលអ៊ុមមកាលាអាសរូวัลบัตรุวัตตะกาสุรุวัตตะชาฮินุฟิดดุนยาวัตตะบากุดุวัตตะฮาสดุฮัตตายะกูนัลบักยุซุมมัลฮาร์ยุรอวาฮุตับรานีวะฮัสซานะฮูชะอัลบานีรอฮิมะฮุลลอฮ์มีในถ้าประชาชาติរបស់ខ្ញុំនឹងត្រូវរងទុក្ខដោយជំងឺរបស់ជាតិសាសន៍មួយពួកគេបណ្ដាសាបិតក៏បានសួរថាយ៉ារ៉ាស៊ូលុលឡោះអ្វីទៅជាជំងឺជាតិសាសន៍នោះលោកបានមានប្រសាសន៍ប្រាប់សាសបត្តាវាជាអំពើទុច្ចរិតភាពក្រអឺតក្រទមប្រមូលទ្រព្យសម្បត្តិនិងអរិភាពនឹងគ្នាកើតឡើងនៅក្នុងលោកីយ៍នេះការស្អប់ខ្វើមគ្នាការឈ្នានីគ្នារហូតដល់ការបំពានគ្នាហើយចុងក្រោយឈានដល់ការកាប់សម្លាប់គ្នានេះគឺមូលហេតុនៃការអរិភាពចងគំនុំនឹងគ្នាគឺមូលហេតុដូចនេះឯងមូលហេតុទី3កើតឡើងពីការអរិភាពនឹងគ្នានោះគឺវានឹងនាំដល់ការធ្លាក់ចូលក្នុងបំរាមរបស់អល់ឡោះនិងរ៉ាស៊ូលរបស់អល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាជាម្ចាស់រ៉ាស៊ូលុលឡោះសឡាមបានរំលឹកនៅក្នុងប្រសាសន៍របស់លោកថាឡាតាហាសឌូវ៉ាឡាតាជាស៊ូវ៉ាឡាតាណាជាស៊ូវ៉ាឡាតាបាហ្ដូវ៉ាឡាតាដាបរូវ៉ាឡាយាប៊ីបាដូគុំអាឡាបាឌីបាឌិនវ៉ាគូនូអ៊ីបាដឡោះអ៊ីខ្វាណារ៉ាវ៉ាហ៊ូមូស្លីមមានន័យថាអ្នកដែលមិនត្រូវអ្នកពួកអ្នកមិនត្រូវឈ្នានីគ្នាមិនត្រូវបំផ្លាញការលក់ដូរគ្នាមិនត្រូវខឹងសម្បាគ្នាមិនត្រូវបែរខ្នងដាក់គ្នានិងមិនត្រូវលក់ដូរបំពានគ្នាសូមធ្វើខ្លួនឲ្យខ្លាយទៅជាបងប្អូននឹងគ្នាក្នុងនាមជាអ្នកបម្រើរបស់អល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាមូលហេតុឬផលប៉ះពាល់ទី5ដែលកើតឡើងពីអរិភាពគឺវានឹងនាំមកនូវការប្រឈមនៅទីរុណកម្មនៅថ្ងៃបរលោកដោយយោងតាមប្រសាសន៍របស់រ៉ាស៊ូលុលឡោះសាឡាមថាឡាយះហិលលូលីមូស្លីមីនអៃយះយូរ៉អខោហ៊ូហ្វោកាសាឡាទីនហ្វាម៉ាន់ហាជរ៉ហ្វោកាសាឡាទីនហ្វាម៉ាតាដខលានណាររ៉ាវ៉ាហ៊ូអប៊ូដាវូដមានន័យថាមិនអនុញ្ញាតឲ្យអ្នកមូស្លីមតមមាត់បងប្អូនរបស់គាត់លើសពី3ថ្ងៃឡើយបុគ្គលណាបានតមមាត់លើសពី3ថ្ងៃពេលគាត់ស្លាប់គឺគាត់ត្រូវចូលឋាននរករបស់អល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាផលប៉ះពាល់ទី5ដែលកើតឡើងពីអរិភាពនឹងគ្នាគឺវានឹងនាំមកនៅការកាត់ផ្ដាច់ចំណងរវាងបងប្អូនមូស្លីមនឹងគ្នាដែលវាផ្ទុយពីអ្វីដែលសាសនាអ៊ីស្លាមបង្កប់ប្រើរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហិសាឡាមបានរំលឹកប្រាប់យើងទាំងអស់គ្នាថាឡាយះហិលលូលីរ៉ាជូលិនអៃយះយូរ៉អខោហ្វោកាសាឡាទីលាយាលិនយាលតកីយ៉ានីហ្វយូអរីឌូហាザវ៉ាយូអរីឌូហាザវ៉ាខៃរូហ៊ូម៉ាអលឡាធីយាប់ដូប៊ីសាឡាមរ៉ាវ៉ាហ៊ូបូខារីមានន័យថាគេមិនអនុញ្ញាតឲ្យបុគ្គលម្នាក់តមាត់បងប្អូនរបស់គាត់លើសពី3យប់ឡើយពេលពួកគេបានជួបគ្នាមួយងាកទៅនេះមួយងាកទៅនោះហើយអ្នកដែលប្រសើរបំផុតក្នុងចំណោមអ្នកទាំងពីរគឺអ្នកណាហើយដែលចាប់ផ្ដើមឲ្យសាឡាមមុនគេផលប៉ះពាល់ទី6ដែលកើតឡើងពីអរិភាពនឹងគ្នានោះគឺវានឹងនាំមកនូវការនិយាយដើមគ្នាការឆ្កឹះឆ្កៀលគ្នាការចាប់កំហុសគ្នាការខិតខ្ជិលដាក់គ្នាការសម្លក់សម្លឹកដាក់គ្នា
dael prokah tong on ni trou ban chbab islam ham khot rasulullah sallallahu ban mi prosah tha atadruna mal ghibah qalu allah wa rasuluhu a'lam qala dhikruka akhaka bima yaqrah qila afara'aita in kana fi akhi ma aqul qala in kana fihi ma taqul faqad ightabta wa illam yakun fihi faqad bahatta rawahu muslim min naitha ta pu nek dang te awai te da hau ta ghibah pu banda sahabat ban chloi tha keu min ta allah ning rasul robas trong te da dang bomphot awai muay da dang bomphot lok ba min prasah tha vie keu che ka rumlek reung bong bon robas nek neu awai da kwat mon peing chet min ke su tha choh lok yol yang mai dae prasan ba awai da ke rumlek nu vie min pat neu ning bong bon robas khnyom men doy awai da khnyom ban nige លោក បាន មាន ប្រសាសន៍ តប វិញ ថា បើ គាត់ មាន អញ្ចឹង មែន ដោយ អ្វី ដែល អ្នក បាន និយាយ គឺ អ្នក ពិត ជា បាន និយាយ តាម គាត់ ហើយ ហើយ ប្រសិន បើ វា មិន ដោយ អ្វី ដែល អ្នក បាន និយាយ ទេ ហើយ អ្នក និយាយ មាន ន័យ ថា អ្នក បាន មូល បង្កាច់ គាត់ ហើយ នេះ គឺ ជា គ្រោះ ថ្នាក់ នៃ ការ និយាយ ដើម ឬ ក៏ ការ មូល បង្កាច់ គ្នា អល់ឡោះ អក្បរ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  គាបីរ៉ា វលហាំឌូលីឡាហ៊ី កាសីរ៉ា វសុបហានឡោះ បុក្រតៅ វអាស៊ីឡា តើកត្តាអ្វីដែលជាមូលហេតុនាំឲ្យកើតមានអារិភាពនៅគ្នាមានន័យថាតើកត្តាអ្វីដែលនាំឲ្យមានការចងគំនុំនៅគ្នារវាងអ្នកអ៊ីស្លាមនិងអ៊ីស្លាមមូលហេតុទី1ដោយសារតែការព្យាយាមរបស់សៃតានក្នុងការបំបែកចម្បាក់រវាងអ្នកមានជំនឿនិងអ្នកមានជំនឿនៅគ្នាអល់ឡោះស៊ុបហានវ៉តាអាលាជាម្ចាស់បានដាស់តឿនដល់អ្នកដែលមានជំនឿនៅក្នុងបន្ទូលរបស់ទ្រង់ថាបិស្មិលឡាហ៍រ៉ាហ៍មានឌីរ៉ាហ៊ីម វកុលលីអ៊ីបាឌីយ៉ាកូលុលលាទីហ៊ីអះសនុអិនណាសៃតានយ៉ានហ្សូវបៃណហុមអិនណាសៃតានកានលិលអ៊ីនសានអាឌូវ៉ាមូប៊ីណាដែលមានន័យថាហើយចូលអ្នកពូលទៅកាន់ខ្ញុំរបស់យើងដោយឲ្យពួកគេនិយាយតែពាក្យសម្ដីដែលល្អប្រសើរពិតប្រាកដណាស់សៃតានគឺជាអ្នកបង្កជម្លោះរវាងពួកគេពិតប្រាកដណាស់សៃតានគឺជាសត្រូវយ៉ាងពិតប្រាកដចំពោះមនុស្សលោក ហើយនៅពីយើងមូហាម៉ាត់សាឡាមក៏បានរំលឹកផងដែរថាអិនណាសៃតានកដយ៉ាអ៊ីសាអៃយ៉ាអប៊ូដាហ៊ូអលមូសលូណាហ្វីយ៉ាហ្ស៊ីរ៉ាទីលអារ៉ាប់វ៉ាឡាគិនហ្វីតតាហរីស៊ីបៃណហុមរ៉ាវ៉ាហុមមូស្លីមមានន័យថាពិតណាស់សៃតានអស់សង្ឃឹមក្នុងការឲ្យអ្នកប្រតិបត្តិសម្បះយ៉ាងនៅក្នុងទឹកដីអារ៉ាប់នេះគោរពវាប៉ុន្តែវាមិនអស់សង្ឃឹមក្នុងការបំបែកបំបាក់រវាងអ្នកសល្លាឡាយមូលហេតុទី 2 ដោយសារតែការខឹងសម្បារនៅគ្នាព្រោះការខឹងសម្បារនេះគឺជាក្តីអន្តរាយទាំងឡាយរ៉ាស៊ូលុល្លោះសល្លាមបានរំលឹកអំពីអ្នកខ្លាំងពូកែពុតប្រកាសគឺជាអ្នកដែលចេះទប់កំហឹងមិនមែនជាអ្នកដែលបណ្តោយតាមកំហឹងនោះទេរ៉ាស៊ូលុល្លោះសល្លាមបានមានប្រសាសន៍ថាឡៃសាសាឌូឌូបិសូរ៉ាអ៊ីនណាម៉ាស៊ាឌីឌុលឡាហ៊ីយ៉ាំលីគូនហ្វសហ៊ូអ៊ីនដលហ្គាដាប់រ៉ាវ៉ាហូប៊ូខារីមានន័យថាអ្នកខ្លាំងពុតប្រកាស គឺមិនមែនដោយសារការបោកចម្បាប់ទេតែអ្នកខ្លាំងពុតប្រកាសគឺជាអ្នកដែលអាចគ្រប់គ្រងខ្លួនឯងនៅពេលដែលមានកំហឹង Ibn Qayyim rahimahullah លោកបានលើកឡើងថាអ្នកដែលអាចគ្រប់គ្រងខ្លួនឯងបាននៅពេលមានកំហឹងវាល្អជាងបុគ្គលដែលគេឲ្យឈ្មោះថាជាអ្នកខ្លាំងដោយសារគាត់បោកចម្បាប់ឈ្នះមនុស្សប្រុសដូច្នេះការទប់កំហឹងវាជារឿងមួយដែលល្អបំផុតមូលហេតុទី 3 គឺដោយសារតែការឈ្នះនេះរ៉ាស៊ូលុល្លោះសល្លាមបានរំលឹកនៅក្នុងប្រសាសន៍របស់លោកមួយថា "دب إليكم داء الأمم قبلكم الحسد والبغضاء في الحالقة هي الحالقة لا أقول تحلق الشعر ولكن تحلق الدين" رواه الترمذي មានន័យថាជំងឺនៃសាសនាជំងឺនៃជាតិសាសន៍មួយនេះមុនពួកអ្នក វាបាននឹងកំពុងបង្កប់នៅក្នុងខ្លួនរបស់ពួកអ្នករាល់ៗគ្នាមានន័យថារឿងទាំងអស់នេះអ៊ូម៉ាត់មុនវាកើតមានតែវាបាននឹងកំពុងតែដោះដាលបង្កប់នៅក្នុងអ៊ូម៉ាត់មូហាម៉ាត់ផងដែរនោះគឺការចរណែនឈ្នានេះនិងការស្អប់ខ្ពើមគ្នាដែលវាជាចលករកាត់ផ្ដាច់ការស្រឡាញ់រាប់អានខ្ញុំមិនសំដៅទៅលើការកាត់ផ្ដាច់ផ្នែកក្រៅខ្លួនប្រាណរបស់មនុស្សទេតែវាជាការកាត់ផ្ដាច់នៅសារៈសំខាន់របស់សាសនាអ៊ីស្លាម គឺការស្រឡាញ់រាប់អានគ្នាមូលហេតុទី 4 ដោយសារការបង្កជម្លោះទាស់ទែងនិងការប្រកាន់យកតែការយល់ឃើញរៀងៗខ្លួន
Rasulullah sallallahu alaihi wasallam banai nom nak kong prasah robah luka. Anazai mun bibaiti bibaitin fi rabatil jannah liman tarakal mira wa inka namuhikan rawahu Abu Dawud. Minai tha khayom jinak teni tha neng ban teh doskam sky mukong nak kong tan su. Jumpa bukul na dan ban bab bang kaculuh tuah teh kini. ตัวใบกดทัดในเลือประกาศตรมตรึกก็ได้มูลเหตุที่พรำโดยสาการประกวดโปรเจกต์นี้ดำใบชีวิตโลกัยทั่วอากาศมีในอาริเพียบในคณีรอสูลุลลอฮ์สัลลัมบานครานรุมลึกในขนมประสาทรบหลวงท้าวัลลอฮิมัลฟักรออัคชะอะลัยกุมวะลากินนีอัคชะอะลัยกุมอันทุบสะตอะลัยกุมุดดุนยากะมาบูซิตัดอะลามังกานะกับละกุม فتنافسوها كما تنافسوها وتهلككم كما أهلكتهم رواه البخاري من نيتها يوم سوم سبات نع الله جل مجد جوتها من كارك سنا دك يوم كلاي كار من مغلو بونتي بنتا أوي دك يوم كلاي بمحط كو نبيل داي لوكي سوم بوهوهي هاي بيكروب دندب مغلو أرام روا بونيا دوي داي بيبان كروب دندب تلو برجيجيت مون ปุ่นเนี่ยประกวดประเจงดันดามเรียบโลกัยโดยได้ปุ่นมุนมุนคือดันดามเหนือได้ปีนุไฮได้วีเมียนตุนยานิวีนึงมันพลายปุ่นเนี่ยโดยได้เวียบทลับมันพลายประชิดมุนมุนผ่องได้มูลไฮตีประมุยโดยสาการได้เชื่อเชื่อคืนนี้เวียนน้อมอากาศเมียนอาริเพียบหนึ่งไอ้รอสูลุลลอฮิสซาลลัมมีประสาทาและยาดุคุลุลจันนัตันนัมมามุนเมียนในทานเนี่ยได้เชื่อเชื่อคืนนึงมันบานโจลทานส่วนลอย ในขนมประสาทมวยเตี้ยรบฮะรอสูลุลลอฮ์สัลลัมเนเปดโลกดากัดกูโบร์ปีโลกบานดิจิธาอินนาฮูมาลายูอัซซิบานีวะมายูอัซซิบานีฟีกะบีรินซุมมะกาลาบะลาอัมมาอะฮะดุฮูมาฟะกานะยัสอาบินนะมีมะวะอัมมัลอาคารูฟะกานะลายัสตันยิฮูมินบาวลิฮิรอวะฮูบุคอรีวะมุสลิมมีในทานบีบานดาวฉลองกัดพโนปี รุ่ยโลกบาลมีประสาทาปัตนะเนี่ยในขนมพโนตั้งปีนี้กลมปงเตยเกิดเทวดาโรนกรรมหายเกี่ยมันเทวดาโรนกรรมเนี่ยตั้งปีได้บาปประคำทุ่มเทบรรทมโลกบาลมีประสาทาปัตนะมันเนี่ยขนมจมน้ำเนี่ยตั้งปีนี้คือดาวซาแต่กอดดาวเชื่อเกี่ยนเดินยานี้หายมันเนี่ยเตี้ยดาวซาแต่กอดมันจมเรศสมอาดปีกาบนตัวบังรบกวนมูลหายตีประปีดาวซาแต่กาส่องใสเลยขณี ยุลอักรอเลยขณีเวียการลาอึงในอาริเพียบในขณีอัลลอฮ์จะมาจ้าบานดมเล็กปราบมนุษย์โลกตูเตอร์ทาอย่าอายุฮัลลาดีนะอามานุจิตานิบูกะซีรอมมินัซซันอินนะบะอฺซัซซันนิอิสมุนเมียนในทาเอาบรรดาเนี่ยได้เมียนจุมเนื้อโจเนี่ยชื่อเวียงเอาชงายปีประกาศสงสัยเตลือเนี่ยเมียนจุมเนื้อปัตนะกาสงสัยมวยจุมนวนคือจีบับประกันรอซูลุลลอฮิสซาลามกบานดมเล็กผ่องได้ทาอียะกุมบะซัน ฝ่ายนั้นอักดิบอักดับุลฮะดีษรบะฮุบุคอรีมีในท่าโจปูเนี่ยปรุงประยัดจุบุกกาปันสมานปัตนะกาสมานคือจิการดีเยก็ฮักบ่มพดบ่มโอนมุสลิมแต่งอัจฉริสลันยิงบานเคยหายท่าตามระยะพ่อตั้งได้จีบบรรทุรบะอัลลอฮ์นั่งจีประสาทรบะฮ์รอซูลุลลอฮิสซาลัมบังหายปราบดอยยิงแต่งอัคนีอับานเชียบปีครุฑนะในอาริพิบ นึ่งจุมลุ่ตัวเต็งขนมเนียมเจียบองโอนหนึ่งขณีโดยเช่นโจบองโอนมุสลิมครุบกรุบชี้ยิ้มริรอครุบมัชชูบายดำใบดอสไรนึ่งจุมงูมวยนี่เอาตอนเปลวเวลีชี้เวียงอ้ออ้ากะประสันบ้ออ้ากะยิงมันเมียนสำหรับกาดอสไรนุตีอัลลอฮฺอักบาร์อัลลอฮฺอักบาร์อัลลอฮฺอักบาร์กะบีรอวัลฮัมดุลิลลาฮิกะซีรอวะซุบฮานัลลอฮิบุคอรอตาวะอัซีลา Barakallahu li wa lakum fil Quranil Azim wa nafa'ani wa iyyakum bima fihi min al ayati wa dhikril haqim aqulu qawli hadha wa astaghfirullah li wa lakum wa li sa'iril muslimin wal muslimat fastaghfiruhu innahu huwal ghafurur rahim.